សូមពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានមកថ្ងៃនេះខ្ញុំបាទមានឡាន Visto សរុប1ពណ៌សម៉ាស៊ីនធំមួយគ្រឿងទៀតហើយមកចែកជូនបងប្អូនពុកម៉ែដែលកំពុងស្វែងរកឡានបាទកុំឲ្យគាត់ពិបាកក្នុងការដើររកខាតពេលខាតលៀនៅឆ្ងាយជនបទសោកសៅម្ការក្តីទីក្រុងក្តីកុំឲ្យហត់ពិបាកឥឡូវមើលសិនតើតាឡានមួយនេះស្អាតស័ក្តិសមចាប់អារម្មណ៍អត់ស្រឡាញ់អត់បើចាប់អារម្មណ៍គាត់មកវាមិនសូវខកជើងខកប្រានបាទអញ្ចឹងសូមជម្រាបថាបងប្អូនដែលជាប្រិមិត្តថ្មីហើយអត់ទាន់បាន Subscribe Channel អីជួយ Subscribe Channel របស់ខ្ញុំហ្នឹងមួយហើយនឹងសូមជួយដាក់រូបបណ្ដឹងផងបាទធ្វើអញ្ចឹងដើម្បីងាយស្រួលបងប្អូនដែលកំពុងស្វែងរកហ្នឹងគឺបានទទួលព័ត៌មានពីការលក់ឡានល្អល្អផ្សេងផ្សេងជាច្រើនប្រភេទទៀតពីខ្ញុំរៀងរាល់ថ្ងៃបាទអញ្ចឹងឥឡូវនេះគឺយើងមានឡាន Visto 01បាទពណ៌សដ៏ស្រស់ស្អាតម៉ាស៊ីនធំពាក់បូនេះមកចែកជូនបងប្អូនមើលផ្លាកលេខដប់ពីអសទៀតណាអញ្ចឹងបានអញ្ចឹងខ្ញុំនឹងថតលម្អិតតែម្ដងដើម្បីឲ្យបងប្អូនមើលសិនបាទមើលពីចម្ងាយហើយហើយរួចរាល់ហើយហើយស្រឡាញ់គឺមកមើលផ្ទាល់បាទហើយវាមិនខកមិនខកជើងមិនខកប្រាណទេនៅឆ្ងាយក្តីឲ្យតែមើលប៉ុណ្ណឹងគឺអាចដឹងបាទបាទអញ្ចឹងឡាននេះមើលទៅពីមុខពីក្រោយអីគឺនៅស្អាតបាទនៅស្អាតសមសួនអត់ទាន់មានការបាក់បែកឬក៏អីទេបាទទឹកឆ្នាំនៅល្អស្រិនច្រើនបាទបាន 70-80% ដែរដោយបងប្អូនឃើញហ្នឹងណាតោះឥឡូវអស់ហលីងបងអស់បាទស្អាតយកទៅចាក់អាសាំងជីហ្មងមិនបាច់បាញ់អីទៀតវាហើយហើយវាតាមសិនដូចស្មើតាមសិននៅបានច្រើនដែរនៅច្រើនតាមសិនវាបាន 70-80% ឡានមកទឹកស្រុកខ្មែរយើងបានស្អាតស្អាត 70% យកទៅអានេះមិនទុននេះជន់ព្រោះណាណាទឹកឆ្នាំស្អាតណាដំបូលស្អាតអីស្អាតហើយបងប្អូនណាបាទឥឡូវយើងមើលក្នុងឡានតិចសិនបាទក្នុងឡាននេះតាមចាំងគឺអីស្អាតស្អាតអីនេះដាក់សោមពូកទៅបានហើយនេះអាហ្នឹងពូកចោលបានហើយយកកាប់ជែកស្ទីនហ្នឹងស្អាតហ្នឹងហើយណាអូបងបងសិនអ្នកកម្មញ៉ៃវិញកម្មញ៉ៃនេះសោមតាប់ឡូក្នុងអីមើលចាំមើលឆែមសិនមកចក់រៃបាំងហើយស្អាតបាទខ្ញុំជួយតិចវាហើយបាយចឹងអឺតែអីវាដាក់សោមពុកទៀតស្អាតមកបាទក្នុងវាអត់មានលាក់លោកអីទេណាបងស្អាតគួរសមបាទសូមពុកអីយើងអាចលេងបានចាំមើលបើប្លុកសិនមើលទៀតបាទបាទអត់អត់លេខធំសិនធំបាទតោសអញ្ចឹងឡាន Visto 2001ពណ៌សអាចសែគ្រប់ផ្លែតែសិនហើយបាទចា៎ Visto 2001 ម៉ាស៊ីនធំនេះបងប្អូនដែលមានដំណាបារម្ភមើលនេះបើកឲ្យមើលម៉ាស៊ីនទៀតបាទវា
ិនចាក់អត់លេខដំណើរការល្អចូលក្រោមមិនស្អាតដើម្បីថតឲ្យស្អាតតែម្ដងមុខក្រោយអត់បកប៉ះនេះឡានស្អាតសិនស្អាតល្អនេះមានតោមានអីទេពន្ធផ្លូវឯកសារគ្រប់ឈៀកអីដាក់ផ្លែហើយបាទចောက်អីរៃបាំងពេញមកជុំមកនេះចောက်ហើយដាក់ធ្វើបើបើចេញរបស់របស់អូខេបាទឆៃទៅឲ្យសាច់ដៃជើងក្រុមទៅសិនបាទសាច់ដៃបាតជើងក្រុមនៅស្អាតណាស់បងអានតោះខកចោចាតម្លៃតិចតួចត្រូវគ្នាហ្មងចៃលាក់បាំងឲ្យឡានស្អាតថាស្អាតស្ទេថាស្ទេណាបាទចឹងសាច់ដៃជើងក្រោមឯនៅស្អាតហើយបងប្អូនខ្ញុំមើលឲ្យឡានហ្នឹងអែមគឺសំឡាក់លេខវានេះឡាលេខភ្នំពេញ 2AB ណាឡាលេខវាចុះមកឆ្នាំ2014ចឹងនេះមកដល់សុខថ្ងៃឆ្នាំ2014ខែ11បាទអូខេតន់តន់បានលាងទឹកទៅហើយអូពូតក្រួយនឹងចៃញាញ់ចៃញាញ់ពូតក្រួយនឹងលាងទឹកឲ្យស្អាតកង់ស្គូវានៅមកអែមបាទចូលទៅស្អាតទាំងមុខទាំងក្រួយនឹងគូសំមកឡានហ្នឹងអូខេបាទសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងលោកយាយលោកតាប្រុសស្អាតស្រីស្អាតណាចង់បានយកតើត្រូវណាពណ៌សឆ្នាំ2001មិនសិនធំអូខេបាទតែមិនសិនស្ងាត់ទេណាសិនស្ងាត់ល្អទេបាទចឹងខ្ញុំថតមួយមួយលម្អិតនេះខ្ញុំគិតថាពុកម៉ែបានធ្វើដាក់ស្បែកហើយបើសិនមានចំណាប់អារម្មណ៍មួយឡានហ្នឹងវាស្ទោសេរ៉ូមួយមិនសិនធំនេះមើលស្ទាល់ថែមទៀតទៅចោចាតម្លៃត្រូវឲ្យបានស្អាតស្អាតមើលសាច់ដៃជើងក្រុមខាងនេះមួយទៀតបាទបាទទៅស្អាតហ៎បាទស្អាតអីមួយមួយវានៅស្អាតបាទសិនជាបាទសិនជាមកអែមកគេនេះសិនជា
មានជ័យមានជោគអីមកផ្លែអើយដីជួយចាំសញ្ញាចាទឹកអើយបោកដាំឆ្នេរស្នេហ៍ក៏រីមរាមិនថឹកពីងសន្យាចាំប៉ុណ្ណឹងបាទអញ្ចឹងអឺបងប្អូនបានឃើញហើយបាទចាក់ស្ដែងមែនមួយឡានវីស្តូ2001មួយគ្រឿងនេះណាឡានស្អាតមិនសិនស្ងាត់ទៀតនេះមិនសិនឆេះមកមកមកអែមឲ្យហ្មងអត់លេខរត់ស្រួលសិនជាល្អប៉ណ្ណឹងមកចោចាតម្លៃយោតម្លៃចំណងតម្លៃថ្លៃថ្នូរដាក់នៅលើហ្នឹងហើយហើយលេខទូរស័ព្ទចាក់ទូរស័ព្ទដាក់នៅលើហើយបាទចឹងស្គមណាមកមើលផ្ទាល់ហើយចាក់ពេញចិត្តរស់រាន់មកបានមុនគេមកបងប្អូនណាតែនៅយូរក៏យកទៀតហើយបាទហើយអ្នកអត់ subscribe subscribe ហើយមកនឹងដាក់កណ្ដឹងផងដើម្បីទូបានឡានល្អល្អថ្មីថ្មីរាល់ថ្ងៃមកខ្ញុំទៀតបាទចឹងអត់មានអីទៀតទេខ្ញុំសុំចប់វីដេអូ live តែប៉ុណ្ណឹងណាបងប្អូនចាខ្ញុំលំអិតហើយអត់ទីតាំងនៅក្រុងភ្នំពេញយើងហ្នឹងហើយលេខទូរស័ព្ទដាក់នៅលើតាក់តង3000ហើយណាចូលជម្រាបលាបាទ